អាកាសធាតុក្តៅហួតហែងប្រជាពលរដ្ឋជិត1000គ្រួសារប្រឈមបញ្ហាទឹកប្រើប្រាស់ប្រជាពលរដ្ឋជិត1000គ្រួសារប្រឈមនឹងបញ្ហាកង្វះទឹកប្រើប្រាស់ក្នុងដំណាក់កាលនៃការប្រែប្រួលអាកាសធាតុកម្ដៅហក់ឡើងខ្ពស់ពីជាង40អង្សាសេធ្វើឲ្យទឹកស្រះអណ្ដូងរីងហួតហែងសម្បីតែសត្វគោក៏ត្រូវងាប់ដោយសារការខ្វះទឹកផឹកផងដែរប្រជាពលរដ្ឋដែលងាយរងគ្រោះដោយសារកង្វះទឹកប្រើប្រាស់មុនគេបំផុតនោះគឺស្រុកថ្លាបរិវត្តក្នុងចំណោម6ក្រុងស្រុកនៃខេត្តស្ទឹងត្រែងដែលមានប្រជាជនកើនឡើងប្រមាណ71000គ្រួសារប្រសិនបើមេឃមិនភ្លៀងធ្លាក់រយៈពេលតែ2-3សប្តាហ៍ខាងមុខក្នុងខែឧសភាឆ្នាំ2024នេះបើយោងតាមការឲ្យដឹងពីលោកម៉ែនគង់អ្នកនាំពាក្យនៃរដ្ឋបាលខេត្តស្ទឹងត្រែងនៅថ្ងៃទី3ខែឧសភាឆ្នាំ2024នេះលោកម៉ែនគង់បានបន្តថាគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយខេត្តដែលមានលោកស្វាយសំអៀងអភិបាលខេត្តជាប្រធានបានបញ្ជាឲ្យក្រុមការងារនិងអាជ្ញាធរភូមិឃុំចុះពិនិត្យមើលប្រភពទឹកជាក់ស្ដែងនៅតាមមូលដ្ឋានរបស់ខ្លួនចំពោះប្រភពទឹកដែលអាចស្ដារជួសជុលឬកែកុនយកមកប្រើប្រាស់ឡើងវិញបានដូចជាស្រះទឹកត្រពាំងទឹកនិងអណ្ដូងទឹកស្នប់ជាដើមជាមួយគ្នានេះដែរគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយក៏ត្រៀមខ្លួនជាស្រេចដើម្បីជួយសង្គ្រោះប្រជាជនក្នុងកលតិសៈនៃរដូវរាំងស្ងួតនេះដូចជារថយន្តដឹកទឹកគោយន្តឬរ៉ឺម៉កម៉ូតូអាងស្តុបទឹកធុងដាក់ទឹកនិងសម្ភារៈមួយចំនួនថែមទៀតផងដែរលោកម៉ែនគង់បន្តថាកន្លងមកក្នុងរដូវក្តៅនេះមានសត្វគោបានងាប់ប្រមាណជា10ក្បាលមកហើយដោយសារខ្វះទឹកខ្វះចំណីព្រមទាំងខ្វះការថែទាំឲ្យបានល្អពីម្ចាស់ថែមទៀតប៉ុន្តែពុំមានតួលេខស្ដីពីមនុស្សស្លាប់នៅឡើយទេនាពេលបច្ចុប្បន្ននេះ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia